តើអ្នកគ្នាថ្ងៃនេះគឺមានមុខម្ហូបមួយសម្រាប់អ្នកគ្នាណាដែលរកនឹកម្ហូបអត់ឃើញអាចមើលវីដេអូនេះបានថាខ្ញុំធ្វើម្ហូបអីគេហើយមើលទៅវាប្លែកហើយឆ្ងាញ់ទៀតហើយមុននឹងធ្វើមកអែនអនជាមួយនឹងកាមេរ៉ាមួយសិនទៅណាដើម្បីតាក់ទាញវីដេអូឲ្យមានអ្នកមើលហើយនេះយើងមកឆែកមើលថាថ្ងៃហ្នឹងយើងបានម្ហូបអីខ្ញុំឆែកមើលទៅឃើញដូចជាមានតកួនហើយមានជាមួយនឹងសណ្តែកដីបន្តមកទៀតក៏មានជាមួយនឹងម្ជូរដូចគ្នាហើយមានជាមួយនឹងរ៉ូឌីហើយនេះគឺជាមួយនឹងត្រីតាធ្វើម្ហូបអីទៅណតាបងប្អូនទៅតាមដានមើលមើលជាដំបូងតាយើងយកត្រីយើងមកលាងទឹកឲ្យស្អាតមកណាបន្តមកចាក់ប្រេងឆាហើយថែមម្សៅបំពងតិចទៅដើម្បីកុំឲ្យចៀនត្រីយើងជាប់ណាបងប្អូនដាក់ត្រីយើងចូលមកយ៉ែបន្ទាប់មកយើងមកធ្វើហើយយើងក៏មកធ្វើការបេះតកួនរបស់យើងបងប្អូននេះបេះស្លឹកវាឲ្យស្អាតមកក្តិចវាយកអាមើលស្លឹកណាចាស់ចាស់យើងក្តិចវាឲ្យស្អាតមកតែបើស្លឹកណាវានៅរៀងខ្ចីហើយតូនល្មមដែរទេយើងបេះតិចតិចទៅបានហើយទុកឲ្យវាមានស្លឹកខ្លះហើយហើយយកមកកាត់វាមកណាបន្ទាប់ពីកាត់ហើយបេះស្លឹកណាមើលទៅរៀងវែងតិចទៅតោះមកយកមកលាងទឹកមកនេះបងប្អូនលាងទឹកឲ្យស្អាតមកខ្ញុំដោយសារដៃមួយថតហើយដៃមួយទៀតលាងចឹងទៅរៀងពិបាកដែរអញ្ចឹងយើងគ្រាន់តែកញ្ចប់ចូលបងប្អូនមើលសិនមកហើយបិទកាមេរ៉ាលាងមកស្អាតតទៅពីលាងហើយត្រីរបស់យើងគឺឆ្អិនល្មមហ្មងបងប្អូនហើយយើងមកធ្វើជាមួយនឹងទឹកជ្រលក់ទឹកជ្រលក់ទឹកត្រីផ្អែមហ្នឹងក៏អត់មានអីច្រើនទេបងប្អូនខ្ញុំមានជាមួយនឹងស្ករសកូរស្ករសយើងឲ្យវាឡើងក្រហមបែបហ្នឹងមកចាំយើងដាក់ជាមួយនឹងខ្ទឹមដែលយើងច្រាំទុកហ្នឹងកូរវាឲ្យឈ្ងុយមកតោះតែមើលទៅវាដូចខ្ទឹមបំពងហ្មងឈ្ងុយហ្នឹងហ្មងយើងដាក់ប៊ីចេងដាក់ជាមួយនឹងអំពិលហើយនេះយើងថែមម្ទេសជាមួយនឹងស្លឹកខ្ទឹមហើយដាក់ជាមួយនឹងដែកដីទៀតមកគឺថាឆ្ងាញ់ហើយបងប្អូនអត់មានអីច្រើនទេទឹកត្រីផ្អែមរបស់ខ្ញុំហើយយើងមកធ្វើការបំពងជាមួយនឹងអខ្ទឹមរបស់យើងជាមួយនឹងម្ទេសចាក់ជាមួយនឹងប្រេងខ្យងតិចមកបងប្អូនដើម្បីយកតកួនរបស់យើងហ្នឹងយកមកលាយវាឆាវាចូលគ្នាឲ្យកាន់តែឈ្ងុយហ្នឹងមិនហ្នឹងខ្ញុំអត់មានប្រើគ្រឿងអីទេមានតែថែមរ៉ូឌីបន្តិចឯងបងប្អូនណាបន្ទាប់មកនេះគឺថាឆ្អិនហើយយើងដាក់ត្រីបំពងហើយមកខ្ញុំចូលមកហើយទឹកជ្រលក់ដែលយើងធ្វើហើយហ្នឹងចាក់ពីលើវាមកអូយគឺថាឆ្ងាញ់មែនតើហើយមុខម្ហូបមួយនេះគឺខ្ញុំដាក់ឈ្មោះឲ្យវាថាអប់ប្រេងខ្យងទឹកត្រីផ្អែមត្រីបំពងបងប្អូនអញ្ចឹងនេះធ្វើការរោយសណ្តែកដីទៀតមកមើលទៅទំនងមែនតើតើបងប្អូនមកភ្លក់មួយខ្ញុំទាំងអស់គ្នាថារសជាតិវាបែបណាទៅគឺថាវាហើហើឆ្ងាញ់ជូរអែមជូរអែមហើយឈ្ងុយជាមួយនឹងប្រេងខ្យងបំពងជាមួយនឹងអនេះយើងតកួនយើងនឹងទៀតមកគឺថាឆ្ងាញ់មែនតើហ្មងបងប្អូនអញ្ចឹងបើបងប្អូនចង់សាកញ៉ាំឬក៏ចង់ធ្វើញ៉ាំអាចធ្វើបានណាអរគុណសម្រាប់ការមើលវីដេអូនេះដល់ចប់ណាbye bye ជួបគ្នាវីដេអូក្រោយ។